ការ live Facebook និងមើលតាមក្នុង page កម្មវិធីពោជ័យជីវិតនិងនៅក្នុង YouTube កម្មវិធីពោជ័យជីវិតដូចគ្នាញាតិញោមអាចមើលឃើញនៅក្នុងការ live នឹងផ្ទាល់ហើយបើសិនណាជាញាតិញោមមានបំណងនៅក្នុងការចូលរួមឧបត្ថម្ភកម្មវិធីគឺញាតិញោមអាចហៅទូរស័ព្ទមកកាន់លេខទូរស័ព្ទ2000ខ្សែទី1 069និង095 59 89 29ចំពោះនៅឯខេត្តកោះកុងវិញអាត្មាមានសេចក្តីជូនដំណឹងមួយដល់ញាតិញោមពុទ្ធបរិស័ទដែលនិយមតាមដានស្ដាប់កម្មវិធីពោជ័យជីវិតដោយសារតែនៅខេត្តកោះកុងកម្មវិធីមើលឃើញថាមានវត្តតៃក្រមគឺជាវត្តរបស់លោកតាប្រាក់តូនីលោកតានៅមួយអង្គឯងហើយដាច់ស្រយាលតំបន់នោះហើយមានភ្លៀងមានផ្គរធ្លាក់ជារៀងរាល់ថ្ងៃធ្វើឲ្យខ្វះខាតនៅស្បៀងហៅថាស្បៀងចឹងចោះគឺចង្ហាន់អីហ្នឹងគឺអត់សូវមានទេហើយលោកឆាន់តែមួយថ្ងៃតែមួយពេលទេឆាន់តែពេលថ្ងៃឯងល្ងាចលោកឆាន់កាហ្វេពេលព្រឹកលោកអត់ឆាន់អីទេអញ្ចឹងបើញាតិញោមមានសទ្ធាជ្រះថ្លាក្នុងការចូលរួមឧបត្ថម្ភទៅលោកតាកម្មវិធីនឹងទទួលញាតិញោមអាចជួយជាអីក៏បានដែរឲ្យតែអាចឆាន់កើតបច្ច័យក៏បានសម្ភារៈដែលអាចប្រគេនលោកទុកបានយូរដើម្បីឆាន់ក៏បានដែរពីព្រោះលោកនៅតំបន់ដាច់ស្រយាលលោកធ្លាប់នៅប្រទេសបារាំង7ឆ្នាំលោកឃើញវត្តហ្នឹងគេបោះច្បោះបងចោលទៅក៏មុនមកគ្រប់គ្រងវត្តហ្នឹងដើម្បីស្ថាបនាដើម្បីកសាងមានសាលារៀនដើម្បីឲ្យក្មេងរៀនដូចជា3បន្ទប់ហ្នឹងហើយថ្នាក់មត្តេយ្យទី1ទី2ហ្នឹងគឺ3បន្ទប់លោកបានធ្វើសាលាហ្នឹងមុនដំបូងដែលលោកតាមុនទៅនៅហ្នឹងគឺលោកតាអត់មានធ្វើអីទេគាត់លន់ឯងគាត់ធ្វើដែរលោកសុខចិត្តនៅកន្លែងវត្តចាស់ស្រាប់ហ្នឹងលោកនៅគាត់ណានៅសាលាឆាន់គាត់សាលាឆាន់ហ្នឹងគឺសាលាឆាន់ចាស់ដែលគេបោះបង់ចោលញញុំដឹងស្រាប់ហើយដល់ពេលអញ្ចឹងលោកអត់មានកសាងអីទេមុនដំបូងបំផុតគឺលោកចាប់ផ្ដើមកសាងគឺកសាងសាលារៀនសម្រាប់កូនក្មេងពីព្រោះនៅទីនោះកូនក្មេងពិបាកសិក្សាពិបាកទៅរៀនឆ្ងាយអញ្ចឹងណានៅក្នុងភូមិហ្នឹងវាធំដែរធំតភូមិឯងប៉ុន្តែប្រជាពលរដ្ឋនៅដាច់ដោយឡែកពីគ្នាម្ដងតនេះមួយតនោះមួយអញ្ចឹងណានៅញញុំដឹងស្រាប់ហើយអ្នកនៅកោះកុងប្រជាពលរដ្ឋរស់នៅតិចនៅតំបន់ព្រៃភ្នំនៅតំបន់ដែលមានទន្លេមានអីអញ្ចឹងទៅនៅតតៃក្រំគឺជាតំបន់ដែលទេសចរផងហើយដល់ពេលមួយរយៈនេះឃើញលោកតាប្រាប់ថា3ខែហ្នឹងគឺ90ថ្ងៃហ្នឹងគឺភ្លៀងជាប់គ្មានលុះថ្ងៃណាមួយថ្ងៃទេហើយផែដែលលោកកំពុងទៅផែសម្រាប់ចតកន្លែងហ្នឹងក៏មានការខូចខាតដែរប៉ុន្តែមិនអីទេលោកអាចធ្វើអានឹងបានធ្វើផែធ្វើអីហ្នឹងសម្រាប់ចតទុកសម្រាប់ចតអីដើម្បីក្មេងសិក្សាជារៀងរាល់ថ្ងៃបានចំពោះញាតិញោមដែលមានបំណងក្នុងការចូលរួមជួយលោកតាមុនដើម្បីឲ្យមានចង្ហាន់គ្រប់គ្រាន់ដើម្បីឆាន់ឬមកក៏ទិញសម្ភារៈប្រគេនលោកតាញាតិញោមអាចឧបត្ថម្ភមកកម្មវិធីផ្ទាល់ពីព្រោះយើងធ្លាប់បានទៅវត្តលោកតាហ្នឹងចំនួន2ដងហើយជាតំបន់ទេសចរផងជាកន្លែងដែលយើងទៅធ្វើជាទៀនសម្រាប់ថ្វាយប្រគេនដល់ព្រះអង្គផងអញ្ចឹងញាតិញោមអាចឧបត្ថម្ភតាម2ខ្សែមកកាន់កម្មវិធីពោជ័យជីវិតផ្ទាល់តែម្ដងហើយបញ្ជាក់ថាអាត្មាក៏ក្រុមកម្មវិធីអាចបានទៅតែម្ដងទេពីព្រោះដោយសារតែខែនេះក្នុងភាសាផងហើយពិបាកមុនទៅមកអីចឹងទៅហើយបើញាតិញោមអាចជួយគឺញាតិញោមជួយទៅលោកតាផ្ទាល់ក៏បានញាតិញោមជួយមកកម្មវិធីក៏បានពីព្រោះកម្មវិធីហ្នឹងគឺមានបំណងក្នុងការប្រគិនសម្ភារៈទៅលោកតាតាមរយៈទូរស័ព្ទ2ខ្សែ095និង069 59 89 29អញ្ចឹងដោយសារតែវាគ្មិនមានដល់ទៅ2រូប2អង្គណែទី1គឺគុណម្ចាស់ហ៊ុនធីមដែលព្រះអង្គជាវាគ្មិនប្រចាំនៅក្នុងកម្មវិធីពោជ័យជីវិតផ្ទាល់តែម្ដងហើយនឹងខ្ញុំកណ្ណាមហាភិបជាអ្នកសម្របសម្រួលហើយនឹងលោក
ពេទ្យអឹកជាអ្នកមានបបិសោតខាងផ្នែកប្រឡងបានទេល្អអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំកណាត់អាភិបសូមប្រគិនយទីនេះទៅកាន់ព្រះអង្គហ៊ុនធីមដើម្បីព្រះអង្គសម្ដែងនៅចំណាប់អារម្មណ៍ដំបូងបន្ទាប់មកខ្ញុំកណាត់សូមជូននៅទីនេះទៅលោកពេទ្យអឹកដើម្បីមានសម្ដែងនៅសេចក្តីស្វាគមន៍ចំពោះញាតិញោមកណាត់សូមរតនីនិមន្តព្រះអង្គហ៊ុនធីមកណាត់សូមមុនជាបឋមខ្ញុំកណាត់សូមក្រាបថ្វាយបង្គំចំពោះប្រទេសរាធិរៈគ្រប់ព្រះអង្គជាទីសក្ការៈច្រើនពរញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីពោជីវិតតាមប្រព័ន្ធផ្សព្វផ្សាយរលកធាតុអាកាសដែលយើងហៅតាមផ្សាយតាមវិទ្យុហើយញាតិញោមនៅកំពុងមើលការផ្សាយផ្ទាល់ចែកញឹមពីផេកកម្មវិធីពោជីវិតដែលផ្សាយតាមរយៈបណ្ដាញសង្គម Facebook ខ្ញុំកណាត់អាភិបចង់បន្ថែមជាពិសេសនៅក្នុងរដូវកាលនេះបើយើងនិយាយថាមិនរដូវកាលទេគឺថ្ងៃច័ន្ទហ្នឹងគឺជាថ្ងៃប្រឡងបាក់ឌុបដែលយើងហៅថាទុតិយភូមិបញ្ចប់ការសិក្សាណាបញ្ចប់ការសិក្សាទុតិយភូមិដែលយើងហៅថាប្រឡងថ្នាក់ទី12ខ្ញុំក៏បានមកពីបឃើញតាមរយៈបណ្ដាញសង្គម Facebook ហើយជាពិសេសទៅទៀតនោះគឺបើនិយាយទៅវាចូលជាលក្ខណៈទម្លាប់វាមិនមែនជាវប្បធម៌ទេប៉ុន្តែយើងហៅថាជាទម្លាប់មួយសម្រាប់ប្រជាពលរដ្ឋខ្មែរដែលគាត់មានកូនប្រឡងថ្នាក់ទី12រួមសំទាំងបងប្អូនសិស្សសាលាដែលត្រូវប្រឡងខ្លួនឯងផ្ទាល់តែម្ដងគាត់មានជំនឿជាប់មួយនៅពេលដែលមុនប្រឡងហ្នឹងគាត់តែងតែធ្វើពិធីដូចជាស្រោចទឹកឬក៏ការបន់ស្រន់សុំឲ្យកម្លាំងទាំងអស់ហ្នឹងជួយពួកគាត់ហ្នឹងឲ្យប្រឡងជាប់ឲ្យប្រឡងជាប់ពីរឿងហ្នឹងនៅក្នុងចំណុចនឹងខ្ញុំកណានសុភាពជាពិសេសខ្លួនឯងផ្ទាល់ក៏ធ្លាប់ប្រឡងបាក់ឌុបដែរខ្ញុំកណានសុភាពប្រឡងរហូត15ដងញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងមានន័យថាសិស្សប៉ាកែញាតិញោមសិស្សប៉ាកែប្រឡង15ដងធម្មតាបាក់ឌុបគេប្រឡងម្ដងឯងគុណធីមប្រឡងដល់15ដងញាតិញោមហ្នឹងហើយអញ្ចឹងខ្ញុំកណានសុភាពប្រឡងបាក់ឌុបរហូត15ដងប្រឡង5ដងបានជាប់កំពុងស្ពឺប្រឡង2ដងភ្នំពេញប្រឡង3ដងបានជាប់ដំណាក់កាលចុងក្រោយបានជាប់នៅឆ្នាំ2015ហ្នឹងហើយគឺប្រឡងបាក់ឌុបខ្ញុំកណាត់ភាពភាពលើករឿងមួយកាលពីឆ្នាំ2016មានញោមស្រីម្នាក់ហើយនឹងកូនស្រីរបស់គាត់ផ្ទាល់ដែលជាអ្នកប្រឡងបាក់ឌុបគាត់មកប្រគេនចង្ហាន់ខ្ញុំកណាត់ភាពភាពហើយគាត់ចាប់ផ្ដើមសុំគាត់ថាលោកម្ចាស់ជួយឲ្យកូនខ្ញុំកណាត់ប្រឡងបាក់ឌុបជាប់ផងនៅពេលដែលគាត់លើកអំពីសំណើបែបហ្នឹងមកក៏សួរគាត់ទៅវិញថាតើឲ្យខ្ញុំកណាត់អាភិបហ្នឹងជួយរូបភាពណាជួយរូបភាពណាអញ្ចឹងក៏គាត់បន្តទៀតថាឲ្យដឹកកូនហ្នឹងប្រោះព្រំឲ្យកូនកណាហ្នឹងប្រឡងជាប់នៅពេលដែលគាត់និយាយដល់ដំណាក់កាលប្រោះព្រំខ្ញុំកណាត់អាភិបក៏បន្តទៅគាត់ភ្លាមភ្លាមថាញោមឲ្យអាត្មាប្រោះព្រំបែរខ្លាចឆ្លងឯងអញ្ចឹងគាត់ថាឆ្លងយ៉ាងម៉េចដឹកកូនខ្ញុំកណាត់អាភិបហ្នឹងគឺប្រឡងធ្លាក់4ដងប្រឡងបាក់ឌុប5ដងធ្លាក់4ដងជាប់ម្ដងជាប់ជាលើកចុងក្រោយអញ្ចឹងគឺអាត្មាធ្លាក់4ដងហ្នឹងញោមឥឡូវញោមអាត្មាប្រោះព្រំមិនញោមមកខ្លាចឆ្លងដល់ពេលអាត្មាប្រោះព្រំទៅលើឆ្លងអាពីចាស់ចាស់មកលេងឆ្លងតែអាត្មាតបប្រឡង5ដងមិនជាប់ទៅញោមគិតយ៉ាងម៉េចបន្ទាប់ពីយើងប្រាប់គាត់អញ្ចឹងហើយយើងផ្ដល់ហេតុផលឲ្យគាត់គិតថាញោមដែលអាចប្រឡងជាប់បានណាវាមិនមែនអាស្រ័យអាត្មាជូនពរអាត្មាប្រសិទ្ធី
ឬក៏ប្រោះព្រំតាមប្របីនីទំនៀមទម្លាប់គំនិតដែលញាតិញោមយល់ថាទោះតែជូនពោប្រោះព្រំស្រោចទឹកបន់ស្រន់នឹងមិនអាចប្រឡងជាប់ទេថាសង្ខានមកផុតតែកូនរបស់ញោមមានចំណេះពិតអត់ចេះអត់គណិតវិជាគីមីវិជារូបវិជាឬក៏មុខវិជាវិញ្ញាសាដែលក្រសួងគេដាក់ឲ្យនឹងតែចេះអត់បើសិនជាកូនញោមចេះថាមិនបាច់ចាំអ្នកណាទៅជូនពោមិនបាច់ចាំទៅអុជធូបមិនបាច់ចាំជីះឡានទៅដល់ពេជ្រនិលទៅបន់យីម៉ៅទេពួកបន់យីម៉ៅក៏អត់ជាប់ដែរយីម៉ៅគ្មានសញ្ញាបត្របាក់ឌុបផងហ្នឹងព្រោះយីម៉ៅកម្រិតគាត់រៀននឹងរៀនអត់ចប់បឋមទេព្រោះសម័យនោះមានប្រព័ន្ធសិក្សាទេអញ្ចឹងយីម៉ៅអត់ចេះទេសំខាន់បំផុតតើកូនញោមចេះអត់បើកូនញោមចេះថាចាំបាច់ថា 100% ដឹងតាអេអញ្ចឹងទៅសួរអ្នករៀនជាប់នៅទេអេសួរថាតើពួកគាត់ហ៎ចេញដោយសារតែយាយម៉ៅមកសឹបចេញដោយសារបល័យលោកស្រោចទឹកចេញមកពីការបន់ស្រន់ឬក៏ខ្សែកថាយន់ចងនឹងចង្កេះនឹងមកប្រាប់ឬក៏ក្នុងខ្សែកថាយន់ហ្នឹងមានវិញ្ញាសានៅក្នុងហ្នឹងថាអត់មានទេគឺចេញពីខួរក្បាលរបស់គាត់សុតសាតចេញពីខួរក្បាលរបស់គាត់សុតសាតអញ្ចឹងហើយបានខ្ញុំកណ្ដាលផ្សាយពីឃើញព្រឹកមិញព្រឹកមិញហើយនឹងម្សិលមិញប្រហែលថ្ងៃហ្នឹងនៅព្រះអង្គដងកាដែលនៅមុខព្រះបរមរាជវាំងហ្នឹងឃើញប្អូនប្អូនសិស្សដែលត្រូវប្រឡងនៅថ្ងៃច័ន្ទហ្នឹងគាត់សម្រុកមកអុជធូបបន់សន់ឲ្យគាត់ប្រឡងជាប់ខ្ញុំកណ្ដាលអាភិបហ៊ានភ្នាល់ដាក់ជីវិតថាបើសិនជាគាត់អត់ចេះទេគាត់អត់ចេះទេអញ្ចឹងឲ្យបាននៅក្នុងរាត្រីនេះខ្ញុំកណ្ដាលហ្នឹងបានអញ្ជើញប្អូនអឹកហ្នឹងដែលគាត់ជាអតីតសិស្សពូកែខាងគណិតវិទ្យារូបវិទ្យានៅខាងខេត្តសៀមរាបដើម្បីឲ្យមកជួយបំភ្លឺថាដើម្បីប្រឡងបានជាប់តើបងជាប់មិនជាប់ដោយការបន់ស្រន់គឺជាប់ដោយសារសមត្ថភាពអញ្ចឹងមកខ្ញុំដាក់ទៅអាភិបលើកបញ្ជាក់ថាខ្ញុំបានបានភិបភានភ្នាល់ជាមួយនឹងបងប្អូនថាបើសិនជាបងប្អូនអត់ចេះទេអត់មានសមត្ថភាពពិតគេហៅថាសមត្ថភាពពិតជាក់ស្ដែងដែលអាចធ្វើបានទេបងទៅបន់នៅណាក្ដីរលនៅកន្លែងទីស្ទប់កន្លែងដែលយើងជំនឿថាជាកន្លែងស័ក្តិសិទ្ធិកន្លែងណាក៏ដោយទៅបន់ទៅអុចលបងទៅជួយអុចទៅជួយបន់ទៀតតើបងអូនអាចប្រឡងជាប់អត់បងអូនមិនចេះបងអូនមិនចេះបងអូនអាចប្រឡងជាប់ថាអត់ទេថាតើតើចេះខ្ញុំកណាត់បាភិបនិតចាំកាលប្រឡងឆ្នាំ2011ចាអានខ្លួនឯងលោកអូហើយអាពេលទៅប្រឡងហ្នឹងសួរទឹកអីគេទៀតណាមុននឹងទៅប្រឡងណាមុន3 4ថ្ងៃយើងលោកសង្ឃនៅវត្តអូអញ្ចឹងស្រោចទឹកអីគេទៀតដល់ពេលស្រោចទឹកអីគេទៅប្រឡងណាឃើញដល់ដាក់គណិតវិជាមកអត់ចេះលីងរូបវិជាមកអត់ចេះលីងគីមីវិជាមកអត់ចេះលីងដឹងចេះហ្មេចបើយើងអត់ចេះផងដល់ពេលទៅសូត្របល័យនឹងមិនកាត់នៅចាំតែបល័យជាយន់តោអីចឹងទៅតែបើដឹងធ្វើយ៉ាងម៉េចអញ្ចឹងបានខ្ញុំកណ្ដាលប្រភពឲ្យបងប្អូនយកចំណាយយកពេលវេលាដែលទៅអុជធូបបន់ស្រស់នៃនឹងយកមករំលឹកមេរៀនមករំលឹកបានប្រមាណប្អូនបានប៉ុណ្ណឹងបើប្អូនរំលឹកបាន10ទំព័រ20ទំព័រឬក៏បានមួយចម្ពុះពីរចម្ពុះប្អូនចេះបានប៉ុណ្ណឹងប៉ុន្តែបើសិនជាប្អូនទៅអុជធូបម៉ូតូ2តូប3 4តូបថានៅម៉ូតូពេលទឹកធ្វើឲ្យប្អូនបែកអារម្មណ៍ទៀតប៉ុន្តែសម្រាប់ជំនឿខ្មែរយើងតែងតែប្រើមួយថាបើមិនច្បាស់កុំប្រមាថណែវាទៅជាចាំបើមិនជឿកុំប្រមាថអាគុំសំអយុសតែផ្សំយ៉ាងម៉េចខ្ញុំកណាត់ប៉ាវាបរោផ្សំមិនឃើញដូចយើងនិយាយរឿងថ្នាំពេទ្យបើផ្សំថ្នាំពេទ្យវាមានថ្នាំហ្នឹងដូចរឿងអាគុំសំអយុសផ្សំអាយុហ្នឹងផ្សំយ៉ាងម៉េច
ហើយគាត់ថាបើបញ្ជាក៏ប្រមាថប្រមាថយ៉ាងម៉េចឧទាហរណ៍ដូចយើងនិយាយពីរឿងបើកបោអញ្ចឹងគេថាបើបញ្ជាជំនឿក៏ប្រមាថថាប្រមាថយ៉ាងម៉េចបើយើងចង់និយាយថាប្រមាថតើតាបើកឡានទៅកាច់ចកោតទម្លាក់ជ្រោះអាហ្នឹងបានហៅថាប្រមាថឧទាហរណ៍ថាខ្ញុំបន់ឲ្យខ្ញុំគិតថាជាម៉ៅដឹងឲ្យជួយខ្ញុំបងទោះបីជាខ្ញុំបើកដេកលក់ក៏ឡានអត់ធ្លាក់ដែរអាហ្នឹងបានវាហៅប្រមាថប៉ុន្តែបើសិនតែយើងបើកបោដោយប្រុងប្រយ័ត្នបើសិនតែយើងខិតខំប្រឹងប្រែងសិក្សារៀនសូត្ររំលឹកមេរៀនហើយដល់ពេលដែលយើងទៅប្រឡងយើងផ្ដុំស្មារតីឲ្យមូលកំបែកអារម្មណ៍ទៅគិតអីរឿងថាជាម៉ៅវិញមកជួយផងនៅដឹកគុណនួយស្រោចទឹកនឹងបល័យនឹងមកជួយផងអាហ្នឹងបានវាប្រឡងទៅមុខមិនរួចដោយការប្រឡង2015ខ្ញុំកណ្ដាលថាវាប្រឡងដំណាក់កាលចុងក្រោយកាលហ្នឹងប្រឡងហ្នឹងគឺមណ្ឌលជាមួយនឹងប្អូនស្រីធីសវណ្ណថាដែលយើងពីដើមឡើយគាត់ជាតារាល្បី Facebook មួយដែរប្រឡងមណ្ឌលមួយគ្នានៅខាងវិទ្យាល័យវត្តកោះប្រឡងមួយគ្នានៅពេលដែលប្រឡងកាលហ្នឹងប្រឡងមណ្ឌលមួយគ្នាប៉ុន្តែបន្ទប់ផ្សេងឯងប៉ុន្តែនៅឃើញប្អូនប្អូនណាដែលដាក់ស្វ័យរិនជាមួយគ្នាហ្នឹងគាត់ជាសិស្សធ្លាក់ដែរគាត់មកប្រឡងបន្ថែមទៀតដល់មកកណិតវិទ្យាវិញ្ញាសាកណិតវិទ្យាគាត់អត់ចេះហ៎ចូលស្វ័យរិនគាត់អត់ស្ភិចានជាទូទៅគាត់អត់សូវខ្លាំងឯងរឿងមុខវិជ្ជាវិទ្យាសាស្ត្រដល់ចេញកណិតមកគាត់បៀមបិចទាំងអស់ចឹងដល់ក៏ខ្ញុំកណាត់មកភាពក៏បានប្រាប់ទៅថាបងប្អូនគ្រប់គ្នាកុំបៀមបិចមិនមែនយកមកបៀមទេបិចយកមកសរសេរអញ្ចឹងព្យាយាមខំប្រឹងសរសេរចេះប្រមាណទៅសេប៉ុណ្ណឹងធ្វើប្រមាណធ្វើតាមលទ្ធភាពដែលយើងអាចធ្វើទៅបានកុំយកបិចមកសរសេរទាំងអស់អញ្ចឹងបានខ្ញុំកណាត់មកភាពថាជួយយើងបានវាគ្មានអ្នកណាក្រៅពីខ្លួនយើងទេអញ្ចឹងខ្ញុំកណាត់ប៉ាភៀបគឺខ្លីតែប៉ុណ្្នឹងចោះដើម្បីផ្ដល់ឱកាសឲ្យប្អូនអឹកដែលជាបត់ពិសោធន៍ផ្ទាល់នៅក្នុងការប្រឡងហើយក៏ជាអតីតសិស្សពូកែម្នាក់ផ្នែកខាងគណិតវិទ្យាដែរហ្នឹងហើយកណាសូមអរគុណច្រើនចំពោះលោកហ៊ុនធីមដែលមានចំណាប់អារម្មណ៍តាក់ទងទៅនឹងប្រវត្តិរូបដ៏អាក្រក់របស់ខ្លួនឯងដែលបានហែកគេនៅក្នុងវិទ្យុញញុំមិនមែនជារឿងចៃដន្យទេញញុំប្រឡងធ្លាក់5ដងប្រឡងធ្លាក់4ដងលើកទី5បានប្រឡងជាប់មិនមែនមនុស្សធម្មតាញញុំក្នុងប្រវត្តិសាស្ត្រពិភពលោកដូចជាមិនទាន់មានទេអញ្ចឹងអាចជា the first man in the world for exam អូខេឥឡូវញញុំដើម្បីឲ្យញញុំច្បាស់ក្នុងហេតុអីបានជាកូនសិស្សជាទូទៅយើងមិនថានៅទីណាទេយើងនិយាយអំពីទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជារបស់យើងថាមូលហេតុអីបានជាក្មេងៗប្រឹងសិក្សាពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12មានរយៈពេល12ឆ្នាំដល់ពេលថ្ងៃមុនប្រឡងដែលជាថ្ងៃគេហៅថាថ្ងៃឡើងជ្រុញភាសាធម្មតាកណាភាសាធម្មតាគេហៅថាថ្ងៃឡើងជ្រុញហេតុអីបានជានាំគ្នាទៅបន់ស្រន់បួងសួងអ្នកដែលដែលទៅរៀនធម្មតាព្រះអង្គដងកើនិយាយទេពនិយាយម៉ៅស្អីដែលទៅរៀនអីនៅតែខ្ទើមហ្នឹងរកតែជែកហូបខ្លួនឯងនឹងបានផងទៅគម្រាមគេឲ្យគេយកមកសែនមកថ្វាយហ្នឹងទៅពឹងពាក់គាត់ពាក់អស់ហ្នឹងយកមកប្រឡងឲ្យគាត់ប្រឡងជាប់មិនបើគាត់តាំងមានសញ្ញាបត្រផងបើពឹងផ្អែកគឺពឹងផ្អែកទៅលើសមត្ថភាពនៅក្នុងខ្លួនដែលយើងមានបានសិក្សារយៈពេល12ឆ្នាំកណ្ដាលអញ្ចឹងខ្ញុំបកអាណាថ្មភាពសូមជូននាទីនេះទៅប្អូនពេតអឹកដើម្បីជាសិស្សបកកែគណិតវិទ្យានិងរូបវិទ្យាតែប៉ុន្តែមែនតើអាថ្មក៏ជាធ្លាប់និយាយទៅអួតខ្លួនឯងទេកាលថ្នាក់ទី7ទី8ក៏ជាសិស្សឆ្នើមផ្នែកគណិតវិទ្យានឹងដែររហូតដល់ថ្នាក់ទី9ទៅធម្មតាយើងក្មេងឈាមរាវតើគេទៅណាទៅនឹងដែរនាំគ្នាសេបគប់ចុះសេបគប់ឡើងទៅក៏រហូតលែងចូលចិត្តរៀនគណិតវិទ្យាចូលចិត្តរៀនមុខវិជ្ជាសង្គមវិជ្ជាវិញដល់ពេលសង្គមវិជ្ជាទៅគណិតនឹងបែកឆ្ងាយចឹងទៅក៏ប៉ុន្តែនៅតែចូលចិត្តចឹងមុខវិជ្ជាគណិតស្រួលរៀនជាងគេចឹងដើម្បីឲ្យពេលវេលានឹង
កាន់តែខ្លាយហើយអញ្ចឹងឲ្យជូននទីទៅបងទៅប្អូនអឹកដើម្បីមាននៅមតិសំណេះសំណាលជាមួយនឹងញាតិញោមដែលមានកូនប្រឡងបើមិនជាកូនកូនក្មួយក្មួយក្មួយអីតែទៅបន់ប្រងដងកាអុចធុកស្រោចទឹកអីអង្គខ្លះស្រោចទឹកស្ដាប់ម៉ាស៊ីនណាញោមមុនថ្ងៃប្រឡងស្រោចទឹកដាក់ម៉ាស៊ីនណាយកម៉ាស៊ីនមកបាញ់ទឹកក្មួយក្មួយមកអង្គុយក្រំនឹងស្រោចទឹកបាញ់ដាក់ម៉ាស៊ីនព្រួយមុនថ្ងៃប្រឡងដល់ពេលអ្នកដល់ពេលលោកអ្នកស្រោចទឹកនឹងមានបាក់ដុបអត់អត់មានបាក់ដុបផងហើយមិនបានអញ្ចឹងមកវាអត់ចេះនឹងមានអីអូខេកណ្ណាអញ្ចឹងជូននាទីនេះទៅប្អូនដើម្បីឲ្យណោលោកវាក្មិនអឹកនឹងមានអាយដលច្រើនណាស់ថាញញឹមបើកភ្នែកតិចទៅណាអូខេឥឡូវតោះអញ្ជើញមានចំណាប់អារម្មណ៍ដំបូងអូខេចេញមកតែទេជាដំបូងហូអត់លេងយជាដំបូងខ្ញុំប្រកាសណាសូមគោរពជាដំបូងខ្ញុំប្រកាសណាសូមថ្វាយបង្គំព្រះអង្គម្ចាស់ទាំងពីរព្រះអង្គហើយនឹងសូមគោរពពុកម៉ែបងប្អូនប្រិយមិត្តអ្នកតាមដានកម្មវិធីពុទ្ធជីវិតជាទីគោរពរំអានហើយចំពោះការសម្ដែងស្នាលថ្ងៃនេះគឺយើងនិយាយអំពីការប្រឡងទី12ឬក៏ការប្រឡងបាក់ឌុបហើយខ្ញុំឃើញដែរអាចថាបងប្អូនសិស្សប្អូនដែលកើតទើបបញ្ចប់ការសិក្សាឆ្នាំ2018នេះដែលត្រៀមនឹងប្រឡងថ្ងៃទី20-21ខាងមុខខ្ញុំឃើញភ័ក្រច្រើនខ្ញុំសង្កេតឃើញក៏មានការបន់ស្រន់ជាច្រើនផងដែរទៅតាមទីសក្ការៈដូចជាព្រះអង្គដងកើឬក៏តាមបណ្ដាខេត្តដូចជាខេត្តសៀមរាបខេត្តបាត់ដំបងដូចជាខេត្តសៀមរាបគឺគេហៅថាព្រះអង្គជ័យព្រះអង្គចោមហើយនៅក្នុងខេត្តបាត់ដំបងវិញគឺលោកតាដំបងកញ្ញុងខ្ញុំឃើញពួកគាត់ធ្វើការមានជាយោចេតសានហើយសុំប្រឡងជាប់ប្រឡងជាប់ប៉ុន្តែខ្ញុំគិតថាការដែលប្រឡងជាប់មិនមែនមកពីការបន់ស្រន់ទាំងអស់នោះទេបើសិនការប្រឡងជាប់របស់យើងជាងប្រឡងជាប់បានដោយការបន់ស្រន់យើងមិនបាច់ចាំរៀនទេយើងអាចថាទៅយោតាវត្តមានហើយយើងចាំបន់ចាំដល់ទី12យើងចាំបន់ស្រន់មកប៉ុន្តែសម្រាប់ខ្ញុំវិញគឺជាបទផ្សោតខ្លួនឯងផ្ទាល់គឺកាលទី12យើងត្រូវប្រឡងទី12កាលពីឆ្នាំ2016ហើយខ្ញុំខ្លួនឯងផ្ទាល់ក៏បានរៀនគួរត្រៀមតាំងពីឆ្នាំទី10ឆ្នាំទី10ហើយរៀនគួរដោយសារកាលហ្នឹងយើង2016អីគឺយើងចូលការបន្តឹងហើយទៅអញ្ចឹងហើយខ្ញុំរៀនគួរតាក់ទងនឹងផ្នែកវិជ្ជាសាស្ត្រផ្នែកវិជ្ជាសាស្ត្រយើងដឹងហើយមានដូចជាគណិតរូបគីមីជីវៈជាដើមហើយខ្ញុំក៏បានបដោតទៅលើមុខវិជ្ជាទាំងអស់នោះខ្លាំងរៀនគួរតាំងផ្នែកទី10ទី11ទី12ប៉ុន្តែមួយទៀតការបន់ស្រន់ការស្រោចទឹកអីគឺខ្ញុំអត់ដែរបានធ្វើវាទេប៉ុន្តែខ្ញុំអាចប្រឡងជាប់ទី12ដែរទីនេះហើយខ្ញុំគឺថាការប្រឡងជាប់ទី12មិនមែនយើងអាស្រ័យទៅលើការបន់ស្រន់របស់យើងទេគឺអាស្រ័យទៅលើសមត្ថភាពក្នុងខ្លួនយើងបានរៀនក្នុងរយៈពេលមួយឆ្នាំទី12នោះផ្ទាល់ផងដែរទី11ផងដែរព្រោះអីការប្រឡងទី12វាមិនមែនចាញ់តែមេរៀនឬរូបមន្តដែលយើងរៀនកាលទី12នោះទេយើងអាចចាញ់ដល់ទី10តាក់ទងនឹងអូថោប្រូបាវិញគឺយើងតាក់ទងនឹងទី10ច្រើនហើយទី11 limit អីផ្សេងផ្សេង delay អីគឺដើមដែលយើងរៀនគឺថ្នាក់ទី11មកដែលយើងចាប់ផ្ដើមរៀនហើយទី12អីគឺយើងចាប់ផ្ដើមរៀនតាក់ទងនឹងវាខ្លាំងប៉ុន្តែរូបមន្តដែលសំខាន់ច្រើនមកគឺអាចថា
រូបមន្តច្រើនចាប់ពី10មកគឺយើងអាចពឹងទៅលើរូបមន្តមិនពឹងទៅលើការបន់ស្រន់ទេគឺយើងអាចចាំរូបមន្តហើយយើងអាចវិភាគទៅលើលំហាត់យើងអាចគិតអ្នកលំហាត់បានតាកតងនឹងលំហាត់គណិតវិជាអីគឺសម្បូរទៅដោយរូបមន្តរូបវិជាក៏សម្បូរដោយរូបមន្តដែរជីវវិជាអីក៏យើងពឹងទៅលើការតន្ទិញក៏ច្រើនហើយលំហាត់ក៏មានច្រើនហើយនេះយើងមិនមែនពឹងទៅលើការបន់ស្រន់ទេបាទហើយខ្ញុំក៏អស់ក៏សូមជូននីតិទៅបងហ្នឹងហើយដែលសារតែលោកវាក្មិនបានបញ្ចេញនៅកិច្ចសំណេះសំណាលជាមួយនឹងញាតិញោមដែលមានកូនប្រឡងគាត់បានសរុបមកសរុបសេចក្តីមកវិញថាគាត់បានពឹងផ្អែកទៅលើកត្តាខ្លួនឯងហ្នឹងគឺខ្លាំងមែនតើគឺអត់ដែលមានពឹងផ្អែកទៅលើវត្ថុខាងក្រៅខ្លួនទេពីព្រោះការសិក្សាគឺវាពឹងផ្អែកទៅលើសមត្ថភាពរបស់ខ្លួនឯងទាំងស្រុងតែម្ដងសមត្ថភាពរបស់ខ្លួនឯងដែលមានគឺសិក្សាច្បិចយកនៅចំណេះដឹងរបស់គ្រូដែលគាត់បានខំស្វែងយល់និងដែលគាត់បានពន្យល់ហើយយើងបានស្វែងយល់ខ្លួនឯងពីគ្រូដែលបានបង្រៀនពីលោកគ្រូអ្នកគ្រូដែលបានបង្រៀនប្អូនដឹកមិញគាត់បាននិយាយថាការប្រឡងពេលធ្វើលំហាត់ពឹងផ្អែកទៅលើរូបមន្តមិនមែនពឹងផ្អែកទៅលើជើងធូបទេកណ្ដាដែលយើងពឹងផ្អែកទៅលើជើងធូបមានន័យថាភាពភ័យខ្លាចរបស់យើងវាតែងតែមានកណ្ដាដែលយើងមានភាពភ័យខ្លាចពេលនោះគឺសមត្ថភាពរបស់យើងទាំងប្រមាណគឺវាត្រូវបានបាត់បង់សឹងតពកដាលហើយញាតិញោមសាក់សម័យគិតមើលថាបើសិនណាបើយើងធ្វើអីមួយដែលយើងមិនពឹងផ្អែកទៅលើអ្វីដែលខ្លួនឯងមានន័យថាការច្បាស់លាស់របស់ខ្លួនឯងទេនោះអ្វីដែលខ្លួនឯងកំពុងតែមានគឺបានបាត់បង់សឹងតពកដាលហើយយើងមានសមត្ថភាព 100% ក៏ប៉ុន្តែនៅពេលដែលយើងភ័យនៅពេលដែលយើងព្រួយក្មេងខ្លះបងប្អូនខ្លះរហូតដល់គាត់ប្រឡងថ្ងៃប្រឡងហ្នឹងគាត់ដាក់សរុបហេតុអីបានដាក់សរុបមិនមែនគាត់ឈឺទេគឺដោយសារភាពភ័យខ្លាចរបស់គាត់គាត់ខ្លាចធ្លាក់គាត់ខ្លាចភ័យគាត់ខ្លាចអីអញ្ចឹងណាដល់ពេលអញ្ចឹងជាហេតុដល់ឲ្យគាត់ហ្នឹងសមត្ថភាពដែលគាត់ខំប្រឹងសិក្សាទាំង12ឆ្នាំកន្លងផុតទៅគឺខ្លាចជាអាសាបងរហូតដល់ពេលខ្លះអញ្ចឹងអាត្មាបានឃើញព័ត៌មានជាច្រើនដែលគេបានចោទថារហូតដល់មានប្អូនខ្លះនៅពេលដែលគាត់ប្រឡងហើយធ្លាក់លទ្ធផលមកអត់ល្អ fail ពេលហ្នឹងគាត់សម្លាប់ខ្លួនចងកសម្លាប់ខ្លួនមានញាតិញោមនៅខេត្តណាទេឆ្នាំប្រហែលអាត្មាភ្លេចបាត់ប៉ុន្តែខេត្តកណ្ដាលកណ្ដាលហ្នឹងហើយខេត្តកណ្ដាលអរគុណលោកបងឃើញទេសមត្ថភាពរបស់គាត់មាននៅពេលដែលគាត់ប្រឡងអត់ជាប់ធ្លាក់ខ្មាស់គេគាត់ដល់ពេលដែលគាត់ខ្មាស់គេអញ្ចឹងអូបើសិនជាប្រឡងធ្លាក់សម្លាប់ខ្លួនប្រហែលគុណធីមមានជីវិត5 6នោះបានអស់មកតែនេះជាលបូនកណាតើតើពួកគាត់នឹងមកពីគ្រោះច្បល់ជាមួយកណាពួកកណាធ្លាក់14ដងតើមានអ្នកបបិសតនឹងកណាក៏ប្រឡង3ដងដែរលបងការកណាប្រឡងគឺកណាដូចកណាបានប្រាប់ចឹងគឺកណាប្រឡងមុខវិជ្ជាវិជ្ជាសាស្ត្រកណាអត់ចេះទេមានន័យថាមុខវិជ្ជាគណិតរូបគីមីនឹងគឺកណាបានបោះបង់ចោលតាំងពីថ្នាក់ទី8ដល់ពេលអញ្ចឹងយើងខ្លាំងខាងសង្គមបច្ចៈចិត្តជូនញាតិញោមផងដែរថាបងប្អូនសិស្សានុសិស្សជាដឹងហើយជាទូទៅប៉ុន្តែអាត្មាចង់ប្រាប់បន្ថែមអំពីមុខវិជ្ជាដែលផ្នែកខាងវិជ្ជាសាស្ត្រមុខចំពោះមុខវិជ្ជាសាស្ត្រមានគណិតវិជ្ជារូបវិជ្ជានិងគីមីវិជ្ជាគឺជាមុខវិជ្ជាដែលតម្រង់មុខវិជ្ជាដែលជាមុខវិជ្ជាគោលកាលណាដែលយើងជាប់មុខវិជ្ជា3នឹងល្អហើយគឺមានន័យថាបន្ទុកគឺគុណឲ្យខ្ពស់ដល់ពេលមកខាងវិជ្ជាសាស្ត្រសង្គមគឺគេផ្ដោតសំខាន់ទៅលើភាសាខ្មែរប្រវត្តិវិជាហើយនិងពលរដ្ឋវិជាមានន័យថាជាសិលធម៌ពលរដ្ឋអញ្ចឹងគឺការបែងចែកមុខវិជានឹងជាពីរផ្នែកផ្នែកទី1គឺខាងសង្គមផ្នែកទី2ខាងវិជាសាស្ត្រអញ្ចឹងណាដល់ពេលប្អូនអឹកគាត់
បកកែខាងវិទ្យាសាស្ត្រខាងវិទ្យាសាស្ត្រណាដល់ពេលដែលគុនធីមលោកបកកែខាងសង្គមក៏ប៉ុន្តែដល់ពេលទៅប្រឡងវិទ្យាសាស្ត្រអញ្ចឹងជាហេតុនាំឲ្យមានបទពិសោធន៍ចំនួន 4-5 ដងអញ្ចឹងទៅកណាអញ្ចឹងលោកធីមមានអីចូលរួមបន្ថែមតិចទេចំពោះបញ្ហាទាំងការប្រឡងក៏ដោយក៏ដូចជាជំនាញប្រធានបទកណាសុំមុនកណាចង់ចេះលោកបូនកណាចង់បើកប្រព័ន្ធទូរស័ព្ទណាដើម្បីស្វាគមន៍ញាតិញោមឬក៏បងប្អូនដែលត្រូវវត្តមានប្រឡងបាក់ដប់ថ្ងៃច័ន្ទហ្នឹងបើចង់ហៅចូលដើម្បីជជែកសាកសួរអំពីឬក៏ចង់បានបទពិសោធន៍ដូចជាពួកលបងហើយនឹងបងប្អូនអឹកដែលមានវត្តមានទីនេះដែលជាអ្នកមានបទពិសោធន៍ប្រឡងដូចគ្នាហើយជាពិសេសបើចង់ជ្រាបថាងពេលប្រឡងហ្នឹងយ៉ាងម៉េចអារម្មណ៍ទៅធ្វើយ៉ាងម៉េចចុះពេលប្រឡងធ្លាក់ហ្នឹងទៅធ្វើអារម្មណ៍យ៉ាងម៉េចថាកុំភ័យអសោះកំភៃអសោះពួកអញ្ចែពួកអាត្មាប្រឡងបាក់ដប់ហ៎4ដងធ្លាក់មិនមែនលុំទេណាតាមដូចបើនិយាយទៅតាមរហូតមិនដែលដាច់មួយឆ្នាំណាឈប់ប្រឡងទេធ្លាក់ប្រឡងរហូតដល់មិត្តភ័ក្ដិលោកដូចគ្នាហ្នឹងលោកប្រឡងធ្លាក់ដល់ពេលអញ្ចឹងទៅ9លោកប្រឡងទៅលោកថាឈប់ប្រឡងទេពួកថាលោកអស់សមត្ថភាពតាមអីអញ្ចឹងក៏ខ្ញុំកណ្ដាលអាត្មាភាពថាយើងកុំគិតពីរឿងពេលវេលាថាអូធ្លាក់មួយឆ្នាំហើយធ្លាក់មួយឆ្នាំទៀតសង្កានបំផុតឲ្យតែចិត្តរបស់យើងគេយល់ទ្រឹស្ដីមើលថាឲ្យតែឆន្ទៈនៅមានគឺនៅតែដើរទៅមុខជានិច្ចគឺដើរទៅមុខជានិច្ចអញ្ចឹងដូចខ្ញុំកណាត់បាក់ភាពញ៉ឹងថាវាមានអីដែលគួរឲ្យខ្មាស់គេវាមានអ្វីដែលគួរឲ្យតូចចិត្តយើងត្រូវទទួលយកការពិតថាយើងធ្លាក់ដោយសារតែយើងគ្មានសមត្ថភាពគ្រប់គ្រាន់គណៈគ្មានសមត្ថភាពគ្រប់គ្រាន់អញ្ចឹងយើងពង្រឹងសមត្ថភាពយើងទៅមុខទៀតទៅពង្រឹងសមត្ថភាពទៀតទៅនៅពេលដែលយើងពង្រឹងសមត្ថភាពហើយប្រឡងទៀតទៅពេលយើងប្រឡងហើយធ្លាក់ទៀតបានន័យថាសមត្ថភាពយើងមិនទាន់គ្រប់ទេរៀនទៀតបន្ថែមទៀតខ្ញុំកណាត់មកពីប្រឡងអវៈចុងក្រោយនឹងអូយអ្នកខ្លះគាត់ទៅប្រឡងជាមួយគ្នាគាត់ភ័យគាត់ភ័យមុខឡើងស្លេកអីយ៉ាងទៅណាខ្ញុំកណាត់មកពីប្រាប់តែបងប្អូនថាកុំភ័យធ្វើអារម្មណ៍ឲ្យធម្មតាធ្វើអារម្មណ៍ឲ្យធម្មតាចេះប្រមាណធ្វើប៉ុណ្ណឹងបងប្អូនធ្វើមិនកាត់ផានតែបងប្អូនមិនចេះហើយហើយបងប្អូនមិនចេះបងប្អូនទៅភ័យស្អីទៀតអញ្ចឹងបានដោយបងប្អូនមិនដឹងលើខាងដើមមិនចឹងថាមានបងប្អូនខ្លះប្រឡងនឹងរហូតដល់បដោកសរោមរហូតដល់បងប្អូនខ្លះហ្នឹងប្រឡងឲ្យបានតែមិនល្អឬក៏ធ្លាក់ទៅធ្វើអតិកេតទៅបងប្អូនកុំគិតអញ្ចឹងឲ្យសោះនៅមានជីវិតនៅមានក្តីសង្ឃឹមអ្វីដែលយើងត្រូវទៅដើរទៅដល់វានៅតែមានឧទាហរណ៍ដូចយើងនិយាយពីរឿងទៅកំពង់សោមឧទាហរណ៍សັບតាខែរដូវភ្លៀងទឹកឡើងលិចឧទាហរណ៍អញ្ចឹងណាអញ្ចឹងក៏ដាច់ផ្លូវឆ្នាំនេះយើងទៅអត់ដល់ទេប៉ុន្តែឆ្នាំក្រោយឲ្យតែយើងមានឆន្ទៈតែចង់ទៅដើរតែបើគង់ទៅដល់កំពង់សោគង់ទៅមានថាឥឡូវពេលនេះឧទាហរណ៍ដែលយើងចង់ទៅសັບតាភ្លៀងដាច់ផ្លូវឬក៏បញ្ហាឧបទ្ទវហេតុអីមួយប៉ុន្តែយើងនៅមានជីវិតថានៅតែអាចទៅដល់ចាចឹងតាក់តងពីរឿងសញ្ញាបត្របាក់ដប់ក៏ដូចគ្នាដែរថាបើឆ្នាំនេះយើងប្រឡងធ្លាក់យើងទទួលស្គាល់ការពិតថាយើងប្រឡងធ្លាក់ដោយខ្វះសមត្ថភាពដោយខ្វះសមត្ថភាពអញ្ចឹងយើងពង្រឹងសមត្ថភាពយើងទៅរៀនបំពន់ឬក៏រៀនគូបន្ថែមអានសភៅអានអីព្យាយាមទៀតទៅថ្ងៃក្រោយគឺយើងនឹងប្រឡងជាប់ប៉ុន្តែអ្វីដែលខ្ញុំក៏ដល់មកពីចង់រំលឹកឬក៏ចង់ដាស់តឿនទៅដល់បងប្អូនជាពិសេសឪពុកម្ដាយផងថាមិនបាច់ចាំនាំកូនទៅស្រោចទឹកឯណាណីទេបើថាមានលុយឲ្យកូនហូបឲ្យឆ្អែតទៅបើកម្លាំងខែសុខភាពឲ្យរំលឹកមេរៀនរំលឹកមេរៀនឧទាហរណ៍បើសិនជាកូននឹងចេះឲ្យចាំហើយ
នាំទៅហូបអីហូបនេះហូបអីចឹងទៅដើរលេងសប្បាយអីចឹងទៅឬក៏គេងយកកម្លាំងអីចឹងទៅដើម្បីអីទុកប្រឡងថែទាំសុខភាពឲ្យល្អតែប៉ុណ្ណឹងមិនបាច់ទៅស្រោចទឹកគួររដូវរងាខែត្រជាក់អញ្ចឹងផងធ្លាក់ភ្លៀងផងយកកូនទៅស្រោចទឹកប្រយ័ត្នប្រយ័ត្នទៅផ្ដាសាយប្រយ័ត្នទៅឈឺវិញណាដូចរឿងវិទ្យាវិបុនធឿនហ្នឹងឯងវិទ្យាវិធ្លាក់ខ្លួនឈឺដោយសារតែម៉ែយកស្រោចទឹកកូនក្តៅរងាឯងប៉ុន្តែដល់ពេលជីនួនណាជីនួនយល់ថាកូនខ្លួនឯងហ្នឹងពាក់ព័ន្ធជាមួយនឹងអាគុំសំអយុសឲ្យណាណៃទៅចេះតែយកកូនស្រោចទឹករហូតដល់គ្នាធ្លាក់ខ្លួនឈឺទៅឈឺទៅឈឺទៅហើយគប់សំនឹងឈឺបេះដូងផងហ៎ឈឺចិត្តហ៎តាក់តងជាមួយនឹងម្ដាយពង្រត់គូដណ្ដឹងរបស់ខ្លួនគឺបុនធឿនហ៎អញ្ចឹងធ្វើឲ្យគ្នាឈឺចិត្តផងហើយអាបញ្ហាសុខភាពហ្នឹងឈឺរហូតដល់ស្លាប់ឈឺរហូតដល់ស្លាប់អញ្ចឹងតាក់តងជាមួយនឹងកាគុំខ្ញុំក៏បានប្រាប់ពីនៅពេលដែលលើខ្មែរយើងនិយាយថាបើមិនជឿកុំប្រមាថអាគុំសំអយុសថាប្រមាថយ៉ាងម៉េចស្គាល់ពាក្យប្រមាថអត់ញាតញោមឧទាហរណ៍ដូចយើងនិយាយនឹងពស់វែកអញ្ចឹងណាបើយើងប្រមាថពស់វែកពស់វែកទៅចាក់អីលោកដៃទៅអាហ្នឹងបានហៅថាប្រមាថបានហៅថាប្រមាថឧទាហរណ៍ដូចយើងនិយាយពីរឿងបនស្រន់ថាសូមឲ្យខ្ញុំប្រឡងជាប់ប៉ុន្តែបើសិនតែយើងបនហើយទៅប្រឡងអត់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 សរសេរអត់សរសេរអាហ្នឹងបានហៅថាប្រមាថប៉ុន្តែបើយើងអត់ទៅបនអីទេដាក់លំហាត់មកខំប្រឹងធ្វើខំប្រឹងគិតរោវិធីអីដើម្បីដោះស្រាយនៅរូបមន្តលំហាត់ហ្នឹងថាមានអីប្រមាថចាំតែខ្ញុំកណ្ដាលថាកុំជឿបើថាបើមិនជឿក៏ប្រមាថថាស្គាល់ពាក្យប្រមាថហ្នឹងអត់ហើយដែលនិយាយរឿងអាគុំសំអយុសអាខ្ញុំកណ្ដាលថាពាក្យទុបសំយ៉ាងម៉េចនិយាយរឿងអាគុំសំអយុសនឹកឃើញអញ្ចេះរឿងប៊ុនចន្ទមលប៊ុនចន្ទមលដែលការគាត់បង្កើតខ្មែរអិសរាណាក្នុងសម័យដែលយើងក្រោមអាណានិគមគាត់និយាយពីរឿងអាគុំសំអយុសដែលគេនិមន្តលោកមកដើម្បីប្រោះព្រំទៅដល់កងទ័ពណាពួកគាត់ដើម្បីអីដើម្បីកុំឲ្យពួកបារាំងនឹងបាញ់មុតបាញ់អីអញ្ចឹងណាប៊ុនចន្ទមកគាត់សើចពួកគាត់ហ្នឹងមិនមែនតែនិមន្តលោកទេប៉ុន្តែកូនចៅគាត់អ្នកតែនិមន្តលោកមកហើយលោកនោះល្បីប្រកែដល់ពេលបាញ់ទៅបាញ់អត់ចាញ់មែនព្រោះអត់អីកបក្រកកបលឿងស្អុយដល់ពេលអញ្ចឹងទៅក៏ប៊ុនចន្ទមលថាហេក៏ខ្លាំងម្លេះសង្ស័យក្រកកំភ្លើងស្អុយអញ្ចឹងដូរក្រកកំភ្លើងដាក់ដូរក្រកកំភ្លើងបាញ់ទៅសកុតបាត់ទៅពួកលោកឲ្យសាលោកថាបើមិនជឿបាញ់អាត្មាដើម្បីដឹងប្រកែមិនប្រកែបាញ់ទៅដបងបាញ់អត់មុតមែនពោះហេតុអីក្រកកំភ្លើងវាស្អុយដល់ពេលប៊ុនចន្ទមលគាត់ឲ្យកូនចៅគាត់ដូរក្រកមានណាបាញ់ទៅធ្លាយបាញ់ទៅធ្លាយអញ្ចឹងមកខ្ញុំកណ្ដាលបែបពីមិនដែលឃើញអាគុំឯណាមកជួយយើងទេក្រៅពីយើងជួយខ្លួនឯងសូមបីតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីរឿងអត្តហេអត្តណោនេះថាថាខ្លួនយើងមិនមានណាជួយយើងក្រៅពីខ្លួនយើងទេរឿងការប្រឡងបាក់ឌុបណារឿងធ្វើអីក៏ដោយមិនថាតែប្រឡងបាក់ឌុបតែធ្វើស្អីក៏ដោយប៉ុន្តែសម្រាប់ញាតិញោមជាពុទ្ធបរិស័ទខ្មែរគាត់គំនិតរបស់គាត់ណាគាត់យល់ថាអារឿងការបន់ស្រន់ហ្នឹងគឺប្រៀបបីដូចជាកម្លាំងមួយដែលគាត់ខ្វះមិនបានចាគាត់តែខ្វះម៉ានឯងបើថាបើមិនបន់គឺធ្វើមិនកើតហ្មងបើមិនបន់គឺរកស៊ីមិនមានតែហ្មងបើមិនបន់គឺទៅមុខមិនរួចហ្មងគាត់គិតអញ្ចឹងតែអត់មានគិតថាខ្លួនឯងខំចង់បែកញើសឧទាហរណ៍ថាឥឡូវញាតញោមរកស៊ីអីឧទាហរណ៍ថាលក់ដូរអញ្ចឹងថាបន់ដាក់កសែងបក់កសែងអីនាងបក់នាងបោយជាពិសេសតាមពេទ្យលើក៏ឃើញដែរថ្ងៃមុនខ្ញុំក៏ដាក់ថាភាពទៅទិញថ្នាំទៅឃើញពេទ្យគេដាក់អីនាងបក់នាងបោយអត់ធុកអូអញ្ចឹងក៏សួរថាញោមដាក់នាងបក់នាងបោយដាក់ដើម្បីអីដើម្បីឲ្យភ្ញៀវចូលចឹងខ្ញុំកណ្ដាលថាពេលក៏សួរចុំញោមបើញោមដាក់នាងបក់នាងបោយភ្ញៀវចូលចឹងបាននាងបានន័យថាញោមបក់ឲ្យមនុស្សឈឺច្រើន
បានន័យថាដូចជំរុញឲ្យមានមនុស្សឈឺច្រើនអញ្ចឹងដោយរឿងកន្លែងលក់បឈូអញ្ចឹងលក់ឈូអត់ទុករហូតអញ្ចឹងដាក់តែពីបំបញ្ញនិយាយចောင်းកុំឲ្យថាយើងនឹងនិយាយបង្ហាញ logo កន្លែងគេលក់មឈូប៉ុន្តែនៅតួកខ្ញុំដាក់តែពីទៅទេញោមស្រីម្នាក់ហើយកន្លែងលក់មឈូគឺមុខផ្ទះគាត់ហ្នឹងហ្មងឃើញអត់ទុកអត់ទុកហ៎អត់ទុកចាំបានតែឃើញថាតើអត់ទុកបន់ដើម្បីអីថាបន់ឲ្យរកស៊ីមានបានហើយចុះបរោះលក់មឈូរកស៊ីមានបានបានមកពីណាវាបានមកពីលក់មឈូឲ្យអ្នកស្លាប់អញ្ចឹងនៅក្នុងចេតនារបស់គាត់បន់ឲ្យគេងាប់វាបន់ឲ្យគេងាប់វាមិនខុសពីចោលចោលបន់ឲ្យគេរស់ស៊ីមានបានទៅឃើញទេអញ្ចឹងបើចោលវាក្រត់យើងអ្នកលោកមឈូទៀតណាវាបន់ឲ្យគេរស់ស៊ីមានបានអាំងតែប្លន់ប៉ុន្តែដល់ពេលអ្នកលោកមឈូបន់ឲ្យឆាប់ងាប់វិញអញ្ចឹងវាទៅជាអញ្ចឹងដល់អាចារ្យខ្មោចអញ្ចឹងអាចារ្យខ្មោចអ្នកភ្លុកអីសិតតែបន់អញ្ចឹងញាតញោមពិចារណាទាំងអស់គ្នាមើលចារណាអំពីដួងចិត្តចេតនាញីពីរឿងការបន់ហ្នឹងហើយរឿងការរស់ស៊ីនឹងបើសិនជាយើងមិនខំទេលក់ដូរដូចខ្ញុំបានហើយបកនិយាយរឿងលក់ដូរមកអញ្ចឹងថាបើសម្ដីយើងមិនល្អផលិតផលយើងមិនល្អអាការតំណាក់តំណងរបស់យើងវាគ្មានហើយទៅលក់មិនដាច់លក់មិនដាច់ចាំបានខ្ញុំកណ្ដាលពេលភាពអសារខ្ញុំធូធូសវណ្ណខាងទឹកថ្លាយ៉ាងហ្នឹងអូសម្ដីប្រកែណាអរងតំណាក់តំណងអីលក់ដូរអីយ៉ាងឲ្យគាត់លក់ដូរគាត់លក់ដាច់រហូតហ្នឹងហើយគាត់ដែរបន់ហ្នឹងបងហ្នឹងហើយគាត់ដែរបន់ទេហើយដូចញោមមរិនអីហ្នឹងមើលសម្ដីគាត់គាត់និយាយមកគាត់ដែរតបន់ថាអូគាត់រាប់អាមនុស្សអញ្ចឹងចោះសូមឲ្យជួបមនុស្សល្អអត់ទេខ្ញុំគាត់គាត់បន់តាគាត់អត់ទេចង់និយាយថាគាត់ដែរបន់ថាឲ្យជួបមនុស្សល្អអីគាត់អត់ទេគាត់មើលភ្នែករបស់គាត់ហើយព្រោះដួងចិត្តរបស់គាត់នៅក្នុងការមើលមនុស្សអញ្ចឹងសរុបជារួមមកថាវាគ្មានតែណាជួយយើងបានក្រៅពីជួយខ្លួនឯងទេវាគ្មានទេនៅលើពិភពលោកនេះដូចនិយាយរឿងបងអូនដាក់អញ្ចឹងចាំមកលបងសួរថាពេលអូនឯងទៅប្រឡងមានសោតគៀតថាមកឲ្យពួកអូនឯងនៅជាមួយលបងនេះអីចឹងដូចជាប្រឡង final ប្រឡងអីមានដែរសោតអីទេអត់ដែរសោតអីទេអត់មានដែរសោតអត់ដែរតន្ទិញគេថាថឹងលបងឲ្យសុំប្រឡែងមកមេមកយកទៅសោតអញ្ចឹងមកខ្ញុំកណាត់ប៉ាភាពនិយាយទៅបងប្អូនដែលទៅស្រោចទឹកបើដាក់ទៅស្រោចទឹកលោកឥឡូវបងប្អូនយល់ថាមានតែប្រឡែងទឹកអស់ហ្នឹងទេបានជួយបងប្អូនជួបមកជួបលបងលបងឲ្យសបើធေါ်ក្បាលហ្មងឲ្យសបើធေါ်ក្បាលអូនឯងទៅតន្ទិញធေါ်ឡើងតែងឲ្យចាំតែងឲ្យចាំឲ្យទៅប្រឡងបំធ្លាក់អត់ជាប់ទេព្រោះអីគេប្រឡងអត់មានចេញធေါ်ទេដូចបងកសលក៏ខមមិនអញ្ចឹងថាទៅស្រោចទឹកលោកដល់ពេលលោកអត់មានបាក់ដប់ប៉ុណ្ណាលោកអត់មានបាក់ដប់ទេហើយទៅស្រោចទឹកលោកលោកមិនជាប់លោកមិនជាប់វាមិនខុសអំពីរឿងមនុស្សស្រីទៅរកគ្រូស្នេហ៍ដាក់ស្នេហ៍តែដាក់មិនបើគ្រូនឹងប្រឡែងប្រពន្ធដែរហ្នឹងគ្រូដាក់ស្នេហ៍នឹងលែងប្រពន្ធដែរឆ្លោះគ្នាលែងប្រពន្ធដែរហើយទៅឲ្យគ្រូស្នេហ៍ដាក់ស្នេហ៍អាមិចជាប់តែជាប់ជាមួយគ្រូស្នេហ៍ឡងឡតែដាក់មិនស្រុតជាប់ជាមួយគ្រូស្នេហ៍ឡងឡអញ្ចឹងបានឃើញគ្រូស្នេហ៍បានប្រពន្ធច្រើននៅសារអញ្ចឹងថាគ្មានដាក់យូរយូរទៅតែគ្មានទៅបានឯណាទេព្រោះអត់អីចុះទៅពេលមួយញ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 យទៅនេះវាមានតែឯណាតែជាប់តែគ្រូស្នេហ៍ហ្នឹងមានតែជាប់ឯណាអញ្ចឹងអារឿងទាំងអស់ហ្នឹងវាជារឿងសំខាន់ណាស់ណាប៉ុន្តែញាតិញោមជាពុទ្ធបរិស័ទគាត់យល់ថារឿងទាំងអស់ហ្នឹងវាជារឿងមួយដែលខ្វះមិនបានវាជាកម្លាំងមួយដែលគាត់ខ្វះមិនបានគាត់គាត់ថារឿងហ្នឹងកម្លាំងសំខាន់ណាស់ថាគ្មានសំខាន់ទេញាតិញោមបើញាតិញោមយល់ច្បាស់ពីរឿងហ្នឹងណាដូចអាត្មានិយាយរឿងញីម៉ៅអញ្ចឹងខ្ញុំបានបែបនិយាយរឿងញីម៉ៅថាបើកបោជីឡានតាណាជីទុកជីអីហ្នឹងរហូតដល់ញោមមករត់គាត់ចង់ខ្លាចគាត់ចង់ខ្លាចទៅអូយលែងចង់ហ៊ានដើរមួយគុណធីមលើផ្លូវជីទុកអីខ្លាចអីខ្លាចលិចទុកហេតុអីឲ្យតែជីឡានជីទុកនិយាយតែរឿងញីម៉ៅញីដើរញីម៉ៅនិយាយលើកណាឡានខូចពេលហ្នឹងជីទុកនិយាយរឿងជីទុក
ទុកមុខគ្នាទៀតប៊ីងលិចកដាលតលីនេះមកឲ្យអត់ជឿយាយម៉ៅហ្នឹងហើយគាត់យល់ថាគាត់យល់ថារឿងយើងនោះដោយសារនិយាយដើមយាយម៉ៅចាំមកខ្ញុំដល់ផ្ទៃថាយាយម៉ៅបើកឡានអត់ចេះបើកទេអត់ចេះបើកឡានទេហើយដល់ពេលយាយម៉ៅអត់ចេះគ្រឿងម៉ាស៊ីនទេមិនបានទៅធ្វើឡានខូចកើតញៀតញោមចាណាមើលយាយម៉ៅប្រើកូនចៅគាត់កូនចៅយាយម៉ៅច្រើនបើយាយម៉ៅកដុលកឡាតអាហ្នឹងជឿពួកហ្នឹងអីយាយម៉ៅកដុលកឡាតណាវាអាចចូលក្នុងម៉ាស៊ីនកាត់ខ្សែភ្លើងឬក៏ស៊ីកន្លែងណាមួយទៅធ្វើឲ្យម៉ាស៊ីននោះវាគប់ពេលវាអាចដំណើរការបានវាគាំងអាហ្នឹងមិនវាត្រូវប៉ុន្តែយាយម៉ៅគាត់មានតែដឹងឯណាមនុស្សរាប់លាននេះរាប់លានណាមិនមែនបន់តែយើងណាយាយញោមបច្ចាណាមើលមិនមែនបន់តែយើងទេណានិយាយពីរឿងក្មេងៗបន់បាក់ដប់ហ្នឹងលបងនិយាយអំពីរឿងសូត្របល័យមិញហ្នឹងឥឡូវហ្នឹងមានបល័យមួយដែលល្បីខ្លាំងណាស់ល្បីបល័យហ្នឹងគឺសម្រាប់សូត្រមុនពេលប្រឡក់មុនពេលចូលក្នុងថ្នាក់គេណាមុនពេលចូលក្នុងថ្នាក់ធ្វើម៉េចសូត្របល័យហ្នឹងឲ្យបានពីព្រោះបល័យហ្នឹងកំពុងល្បីហើយឃើញរដ្ឋមន្ត្រីគាត់អ្នកផុសរដ្ឋមន្ត្រីក្រសួងពលរដ្ឋណាគេណាយកឯកសារយើងពីគាត់មក reference ពីគាត់មកគាត់ថាគាត់ទៅសេចេះគាត់ទៅសេថាអូមហាម៉ាត់ម៉ាត់ហ្នឹងមានគណិត MATH ហ្នឹងមានន័យថាអូម៉ាត់តែម៉ាត់តិចហ្នឹងប៉ុន្តែគេទៅសេកាត់គឺអញ្ចឹងបល័យហ្នឹងត្រូវសូត្រទាំងអស់គ្នាមុនចូលប្រឡងណាណាអូមហាម៉ាត់អូមហាមិត្តអាណាអង្គុយចិត្តអញសុំមើលផងអីគាត់ថាអាផ្លោកនៅពីមុខអាសុកនៅពីខ្នងឲ្យអញមើលផងអញអត់ចេះទេកន្លែងហ្នឹងចង់និយាយថាគាត់ទៅសេកន្លែងហ្នឹងគឺចង់ដាស់តឿនឲ្យក្មេងៗសិស្សានុសិស្សដែលជាអ្នកដែលចិត្តប្រឡងថ្ងៃបាក់ដុកប្រឡងទុបមជ្ឈមសិក្សាទុតិយភូមិថ្ងៃខាងមុខហ្នឹងចង់និយាយថាម៉េចចង់និយាយថាយើងកំពុងផ្អែកទៅលើរឿងខាងក្រៅរឿងមហាម៉ាត់មហាមិត្តហ្នឹងគឺគេមិនអោយមើលទេគឺគេមិនអោយមើលគ្នាទេនៅក្នុងឋានៈហ្នឹងមាន ACU ផងអង្គភាពប្រឆាំងពើពុករលួយជាអ្នកសង្កេតការនៅក្នុងការប្រឡងនិងមានអនុរិយ2អ្នកមានប្រធានបន្ទីអប់រំយុវជននិងកលាដើរទៅមកចុះឡើងសំបីតើស្អីស្អីហ្នឹងក៏មិនអាចយកចូលបានដែរថ្ងៃមុនណាអាត្មាឃើញក្មេងៗប្រឡងមជ្ឈមសិក្សាបឋមភូមិថ្នាក់ទី9ណាលោកបងមានបានឃើញនេះឃើញគ្រាន់តែវិញ្ញាសាដែលគេហៅថាប្រយងឡើងជិត2ម៉ែត្រ3ម៉ែត្រអីចឹងវិញ្ញាសានៅខេត្តស្វាយរៀងគេប្រាប់បន្ទប់ទៀតណាគ្រាន់តែប្រឡងហើយគេដាក់ឆែកដាក់ចាប់ប្រយងដាក់ចាប់វិញ្ញាសាហ្នឹងគឺមិនអាចយកចូលបានទេឥឡូវហ្នឹងគឺតឹងតែងមែនទែនរដ្ឋមន្ត្រីក្រសួងអប់រំក៏គាត់បានប្រកាសហើយប្រកាសទៀតក្នុងផេក Education Ministry of Education ហ្នឹងរដ្ឋផេករបស់រដ្ឋក្រសួងអប់រំយុវជននិងកីឡាហ្នឹងគឺថាអ្នកដែលចេះគឺជាប់គាត់និយាយមិនថាអ្នកចេះគឺជាប់អ្នកមិនចេះមិនស័កសមនៅក្នុងការជាប់ទេអ្នកមិនចេះមិនស័កសមក្នុងការជាប់ទេអញ្ចឹងដូចគ្នាយ៉ាងដែរសមត្ថភាពដែលយើងបានសិក្សាចំនួន4 5ឆ្នាំ12ឆ្នាំមកហើយនេះអញ្ចឹងគឺយើងយកមកមានថាក្បាច់គុណដែលយើងបានហាត់ទាំង12ឆ្នាំពីភ្នំថៃសានមកណាថ្ងៃនេះគឺយើងយកទៅសាកវិទ្យាគុណជាមួយនឹងរដ្ឋមន្ត្រីក្រសួងរបស់យើងថាតើយើងមានសមត្ថភាពអាចឆ្លងដល់វគ្គនឹងអត់ឆ្លងផុតវគ្គនឹងអត់បើយើងឆ្លងផុតវគ្គនឹងមានន័យថាគឺយើងចេះហើយយើងចេះគឺជាប់ហើយពេលនេះគឺមិនមែនជាពេលតែមើលប្រយងសោកលុយអីដូចសម័យមុនៗអីវាអត់មែនអញ្ចឹងទេគឺឥឡូវហ្នឹងគឺគេតាំងតែងត្បិតត្បៀតមែនតែនអត់អាចឲ្យមានអំពើអីកើតឡើងមួយទេអាចឈានដល់គុកទោសគុកច្បាប់អីក៏មានដែរពីព្រោះតើកាលណាគេប្រឡងគេប្រឡងអីប្រឡងជំនួសប្រឡងឲ្យហ្នឹងក៏មានដូចជាមានការបណ្ដីអីជាដើមដូចជា6ខែមកផ្លេចបាត់ហើយអត់ចាំទេអញ្ចឹងគឺយើងប្រយ័ត្នកន្លែងហ្នឹងមែនតែនក្មួយៗទាំងអស់បងប្អូនដែលនឹងប្រឡងនៅខាងមុខអាត្មាក៏មានប្អូនប្រឡងបាក់ដប់ដែរ
បងបង្កើតបងប្រុសបង្កើតមកហ្នឹងគឺប្រឡងមកដល់ដែរហើយមុនប្រឡងហ្នឹងបងអាត្មាអត់មានឲ្យទៅប៉ុនយីទេបយីម៉ៅអីទេព្រះអង្គដងកើបងអីគឺគ្មានលុយទិញចេកឲ្យទេគឺមានលុយឲ្យទិញបាយទៅញ៉ាំពេលប្រឡងហ្នឹងឯងអញ្ចឹងគឺมันមានស្អីសម្រាប់ការបន់ស្រន់គឺរបស់ក្រៅខ្លួននឹងទេហើយសមត្ថភាពរបស់យើងទាំងប្រមាណគឺបញ្ចេញមកអីអស់ពេលហ្នឹងទៅហើយញាតិញោមកុំឆ្ងល់ថ្ងៃនេះគឺហេតុអីបានកម្មវិធីពរជ័យជីវិតសំដែងអំពីការប្រឡងពីព្រោះវាជាមូលដ្ឋានមួយសម្រាប់ការគិតដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានកូនដែលមានប្អូនដែលមានក្មួយដែលមានចៅអីសម្រាប់ប្រឡងគឺឲ្យបានគិតដាស់សតិរបស់ក្មួយក្មួយប្អូនប្អូនទាំងអស់នោះដើម្បីឲ្យសិក្សាស្វែងយល់អំពីខ្លួនឯងគឺកំពឹងផ្អែកទៅលើរបស់ក្រៅខ្លួនរបស់ក្រៅខ្លួនមានន័យថាជាមិនមែនជារបស់យើងមិនមែនជាអ្វីដែលយើងអាចប្រើវាបានទេដូចយើងប្រើប្អិនប្រើព្រះអាទិត្យប្រើប្រច័ណ្ឌឲ្យមិនឲ្យរះមិនឲ្យលិចអីបានទេគឺយើងមិនអាចប្រើបានទេអានឹងគឺជារបស់ក្រៅខ្លួនយើងដែលយើងអាចពិចារណាបានដូចញោមមរិនគាត់តែងតែប្រាប់អាត្មាថាអូអីមានជំនាញផ្ទះឲ្យនៅក្នុងផ្ទះមានជំនាញឡាននៅក្នុងឡានមានជំនាញទូកក្នុងទូកចឹងអាត្មាថាអាត្មាថាម៉េចអាត្មាថាណែញោមញោមអានៅលើទូកបើអត់មានអ្នកបើកទូកទូកនឹងដឹងតែអត់ទៅមុខឯងទូកនឹងបើសិនជាទឹកហូរទៅកើតដឹងតែទូកនឹងដែរទៅតាមកើតឯងបើសិនជាឡានហ្នឹងមានជំនាញឡានណាបើតកងឡានដេកលក់ឡានហ្នឹងក៏ចេះបើករូនឯងប៉ុន្តែវាអត់មានណាញោមក៏ថាអត់មានដឹងតែមានចឹងមកដឹងតែមានជំនាញផ្ទះក៏ចឹងដែរបើសិនជាអត់មានជំនាញផ្ទះទេយើងមិនអាចរស់នៅនឹងបានថាផ្ទះធ្វើអស់លុយមួយកណ្ដោទៅឲ្យនៅជំនាញផ្ទះឯណាឥឡូវញោមគិតមើលបើសិនណាជាយើងអត់បោះផ្ទះមួយថ្ងៃណាផ្ទះយើងមិនដើសិតតែដីមែនទេបើដីហើយគឺសិតដីហ្នឹងហើយដែលមានជំនាញផ្ទះណាមកជួយជូតផ្ទះហែអត់មានទេណាជំនាញផ្ទះហ្នឹងចាប់ជាងជាទុំទេបើជាទុំចេះជូតផ្ទះចឹងណាញោមចឹងដូចគ្នាចឹងដែរជំនាញផ្ទះអត់មានអីទេគឺគ្មានជំនាញផ្ទះអីទេប៉ុន្តែយើងចេះថាទៅញោមចេះតែជឿទៅលោកបងឯងស្គាល់តែជំនាញផ្ទះគេសំដៅលើអីជំនាញផ្ទះហ្នឹងគាត់សំដៅទៅលើអ្នកដែលថែរក្សាផ្ទះអ្នកថែរក្សាផ្ទះគឺគាត់ហ្នឹងហើយមានណាទៀតអ្នកថែរក្សាផ្ទះគឺមនុស្សនឹងឯងមានតែប្រែតមានតែសត្វដេរឆាណៃណាអញ្ចឹងដែរដោយលោកឯងលើកថារឿងជំនាញផ្ទះជំនាញឡានហ្នឹងជំនាញឡានគឺតកងឡានតកងឡានហ្នឹងជំនាញទូកគឺតកងទូកហ្នឹងឯងអញ្ចឹងបានតែឃើញទូកគេលែងកាន់ចកូតបាត់ជំនាញទូកទូកទៅបុកគេប៊ីណាពៀនថ្ងៃមុនណាអត់ទេថ្ងៃណាមួយអញ្ជើញបងរិទ្ធហើយនឹងញោមមរិនមកអង្គុយសងខាងជាមួយអាត្មារឿងថ្ងៃមកពីសៀមរាបអារឿងជជែកនិយាយដើមយាយម៉ៅដល់និយាយដើមយាយម៉ៅទៅកលានឡានឡានឡានបងរិទ្ធនឹងខូចហើយនិយាយមើងរិទ្ធនិយាយទៀតថាអាត្មានិយាយចឹងហើយនិយាយត្រូវគ្នាមកមើងរិទ្ធពួករិទ្ធគាត់ថាគាត់ស្អប់យាយម៉ៅដែរពួកហ្នឹងតែយាយម៉ៅនឹងខូចដើរធ្វើឡានតែគេខូចដល់ពេលអញ្ចឹងទៅញោមមរិនមកឡងជូមកឡងជូវិញគាត់ជឿថាយាយម៉ៅយាយម៉ៅសង្ស័យមកម៉ូនឹងមកថាហេយាយម៉ៅនឹងអត់ការងារធ្វើទេអីប្រងដើរតែស្ដាប់គេនិយាយមនុស្សខូចតាថ្ងៃណាមួយហៅញោមមរិនបីនឹងបងរិទ្ធនឹងឡើងវិសុខសាមើលមើលបងគាត់ដែរឃើញជំនាញផ្ទះហ្នឹងមុខមិនមាន Facebook ហ្នឹងសុំ add friend មួយមើលកណ្ណាអញ្ចឹងញាតិញោមថ្ងៃនេះសម្រាប់ថាការជជែកជាមួយនឹងប្រធានបទដែលបានលើកឡើងអំពីការប្រឡងថ្ងៃខាងមុខហ្នឹងគឺសរុបមកខាងជាខ្លីមកវិញសរុបរួមមកវិញថាមានតែការខិតខំប្រឹងប្រែងដោយខ្លួនឯងទេអាត្មាមិនដែលឃើញការបន់ស្រន់ណាមួយនៅលើពិភពលោកបានសម្រេចទេមិនដែលឃើញការបន់ស្រន់ញញឹមមើលមហាសទ្ធិមើល Bill Gates មិនដែលគាត់ជាមហាសទ្ធិពិភពលោកគាត់មិនដែលបន់ស្រន់ឲ្យក្រុមហ៊ុន Microsoft របស់គាត់នឹងឲ្យដំណើរការទេ
មើញញុំមើចែកម៉ាដែលជាមហាសទ្ធិទី1នៅស្រុកចិនមើគាត់មិនដែរអុចធូបមកតសៃបនសនឲ្យក្រុមហ៊ុន Amazon អាលីបាបារបស់គាត់នឹងដំណើរការទេវាអត់មានអាត្មាមិនដែរឃើញហើយក៏មិនដែរតតសោះឃើញអ្នកណាម្នាក់ដែលគាត់អុចធូប3តសៃឲ្យដេកនៅផ្ទះឲ្យប្រឡងជាប់ដែរវាអត់មានហើយក៏មិនដែរឃើញអ្នកណាមួយដេកផ្ទះក៏ឈ្នះឯងក៏មិនដែរឃើញដែរតតែយើងទៅប្រឡងតយើងប្រកួតទុយបាល់តតអញ្ចឹងហេតុអីបានបរាំងលើកពីពីព្រោះបរាំងទៅប្រកួតមិនមែនបរាំងដេកផ្ទះទេបើបរាំងដេកផ្ទះក៏បរាំងមិនឈ្នះដែរអាហ្នឹងគឺបញ្ហាគឺវានៅត្រង់ហ្នឹងនៅត្រង់ថាញាតិញោមមានប្រដាប់គិតមួយដែរប៉ុន្តែញាតិញោមអត់ចេះគិតណាបើមានគឺចេះហើយប៉ុន្តែសង្ស័យញាតិញោមអាប្រដាប់គិតរបស់ញោមមានបញ្ហាអញ្ចឹងសរុបមកកម្មវិធីរបស់យើងគឺទៅបុករុកនៅប្រដាប់គិតរបស់ញាតិញោមឲ្យមកគិតត្រិះរិះពិចារណានៅហេតុផលវិញពីព្រោះព្រះសម្មាសម្ពុទ្ធសំដែងអំពីហេតុហើយនឹងផលហ្នឹងហើយមានហេតុទើបមានផលហេតុអីបានមានផ្លែស្វាយថាមកវាមានដើមស្វាយហេតុអីមានដើមស្វាយថាមកពីមានមកពីការមកពីយើងដើមស្វាយយើងដើមស្វាយមិនក៏មិនបានផ្លែដូងមិនក៏បានផ្លែស្វាយតែធម្មជាតិគឺវាអញ្ចឹងធម្មជាតិហ្នឹងគឺវាអញ្ចឹងតែយើងដើមអំពើល្អគឺបានអំពើល្អតែយើងខ្សាប់ព្រោះអំពើអាក្រក់វាបានអំពើអាក្រក់អានឹងវាជាច្បាប់ធម្មជាតិអញ្ចឹងតែយើងប្រឹងរៀនគឺវាជាប់ហើយតែយើងមិនប្រឹងរៀនគឺធ្លាក់វាជារឿងធម្មតារបស់មនុស្សកុំឡើយទៅបន់ស្រន់ទៅបួងសួងអាគមផ្សំអាយុវិយោបក់ផាត់បន្សັດពពកចន្ទ្រីយើងមកបំភ្លឺរស្មីសន្សើមក៏ធ្លាក់ក្នុងពេលរត្រីឈើលោះស្លឹកថ្មីទ្រុះស្លឹកចាស់អីហ្នឹងវាគ្រាន់តែជាកំណាប់ការខ្លួនគេតែងឲ្យបរុសទេមកក៏ចេះតែងដែរអញ្ចឹងចឹងហ៎មើលក៏ងួយមឹកអាថ្មសឹងអាចាំទាំងអស់ការពីអាថ្មនៅព្រៃវិញមករៀនមកមើលដេកមើលសឹងមើលក្រុមងួយហ្នឹងតាំងពីអ្នកបេះបរុងភាសាអូខ្ញុំបង្គំនឹកគុណប្រពុតពធប្រសងជាមុនគុណគបមហាធ្ងន់មេដាបេដាឧបជាជាធំការចាប់ដៃខ្ញុំឲ្យកោកេសាអនុសាវន្តព្រះកម្មវិជាគុណទូអរ33ហ្នឹងអាថ្មចាំសាមកបាចាំសោះទាំងអស់ប៉ុន្តែប្រើយើងគ្រាន់តែឃើញថាច្បាប់ក្រមមួយគឺគាត់បានបង្កើតមកអញ្ចឹងមិននៅប្រើប្រាស់ត្រូវបាននៅក្នុងសម័យកាលរបស់គាត់វាមានមួយផ្នែកខ្លះដែរនៅក្នុងការប្រើនៅក្នុងសង្គមយើងបច្ចុប្បន្នអាចប្រើត្រូវខ្លះដែរដូចជាបើចង់ស្រាខ្លួនរៀនសូត្រឲ្យមុំឲ្យមន់រៀនសូត្រឲ្យមុនឲ្យមុំឲ្យស្ទាត់កុំចេះស្ទាក់ស្ទើរលងើអត់បត់បើចេះប្រកបប្រាក់រត់តាមហៅកុំធ្នំកម្លាំងកាប់ជីកចុកចាំងកុំថារងើក្តៅរៀនអ្វីឲ្យឆ្អិនកុំឲ្យខ្លោចឆៅកុំដេកតែខ្លោចក្រក្រៅសណ្ដាប់កន្លែងហ្នឹងឯងគឺជាការរំលឹកដាស់តឿនបោះលោកតាក្រុមមួយដែលជាបេតាចុបៃដងវៃនៅស្រុកកម្ពុជាយើងនេះដែលកាលនោះអត់មានលខោនអត់មានរឿងហូលីវូដអីទេខ្មែរយើងចូលចិត្តស្ដាប់ចុបៃចូលចិត្តមើលលខោនពីព្រោះអីវាអត់មានរឿងហូលីវូដមើលអត់មានរឿងកុនមើលគឺមានតែលខោនហើយចុបៃហ្នឹងក៏វាជាវប្បធម៌របស់ខ្មែរយើងដែរពេលហ្នឹងគាត់ដេញចុបៃគាត់ច្រៀងអញ្ចឹងខ្មែរយើងស្ដាប់ច្រើនហើយការយល់ដឹងពីសម័យហ្នឹងក៏ច្រើនព្រោះសម័យសង្គមរាជនិយមគឺជាសម័យដែលខ្មែរយើងរុងរឿងរីចម្រើនខ្លាំងទាំងវិស័យកីឡាទាំងវិស័យសិល្បៈទាំងវិស័យអប់រំទាំងវិស័យសុខាភិបាលគឺខ្មែរយើងខ្លាំងមែនទែនសម័យហ្នឹងខ្លាំងគ្រប់វិស័យពេលហ្នឹងប្រទេសដទៃក៏គេបានសិក្សារៀនសូត្រពីយើងប៉ុន្តែជាអកុសលយើងក៏មានសង្គ្រាមកើតឡើងទៅតែមិនវែងឆ្ងាយពីរឿងហ្នឹងទេអាត្មាក៏ចូលមកវិញអំពីរឿងពាក្យរបស់លោកតាក្រុមមួយដែលបានផ្ដាំមិនអញ្ចឹងបើយើងចង់ស្រាខ្លួនណាយើងរៀនឲ្យមាំឲ្យមួនទៅរៀនឲ្យចេះឲ្យស្ទាត់ទៅតែយើងរៀនចេះរៀនស្ទាត់ទៅគឺយើងអត់ខ្លាចនៅក្នុងការប្រឡងទេគឺយើងអត់មានខ្លាចតតែសោះយើងច្បាស់លាស់ណារូបមន្តដូចប្អូនអើមិញគាត់និយាយថាបើយើងទៅរៀនយើងទៅប្រឡងគឺយើងពឹងផ្អែកទៅលើការចងចាំរូបមន្តនិងការអនុវត្តបានការនៅពេលដែលយើងចងចាំរូបមន្តគឺលំហាត់ដែលគេបានដាក់មកគឺយើងយកអារូបមន្តដែលយើងបានចងចាំបានសិក្សាពីការរៀនសូត្ររបស់យើងនឹងគឺយើងមកដោះស្រាយគឺមិនមែនយកជើងធុកយកមកដោះស្រាយទេព្រោះជើងធុកគ្មានអីទេឲ្យទៅដឹងទៅហុយផ្សាយនឹងមានស្អី
អានឹងរឿងប៉ិតគឺវាអញ្ចឹងគ្មានឯណាអុចធូបមកធ្វើឲ្យខ្លួនឯងចាំមើលអាល់បឺតអែនស្តាញដែលជាអ្នកប្រាជ្ញពិភពលោកមួយគាត់គឺជាអ្នកប្រាជ្ញនៅសតវត្សទី21គាត់គឺជាអ្នកប្រាជ្ញរូបវិទ្យាខ្លាំងណាស់ចំណេះដឹងរបស់គាត់ប៉ុន្តែទៅមើលប្រវត្តិរបស់គាត់មើលគាត់ដែលអុចធូបមុនថ្ងៃប្រឡងគ្រូដឹងចេញពីឋានៈទៀតអូចឹងបានថាការដែលយើងសិក្សាការដែលយើងប្រឡងគឺវាមិនពឹងផ្អែកទៅលើរបស់ក្រៅខ្លួនតតែសោះអ្វីដែលយើងពឹងផ្អែកនោះគឺពឹងផ្អែកទៅលើសមត្ថភាពនិងចំណេះដឹងដែលយើងបានសិក្សាកន្លងមកលោកតាក្រុមងុយក៏ផ្ដាំសម្ដេចជូណាតក៏ផ្ដាំព្រះអង្គខៀវជុំក៏បានផ្ដាំអ្នកប្រាជ្ញពិភពលោកធំធំគ្មានអ្នកណាម្នាក់ដែលបន់ស្រន់ឲ្យខ្លាចកើតទៅជាអ្នកប្រាជ្ញទេបានអ្នកណាមួយបន់ស្រន់អុចធូបបួងសួងនឹងខ្លាចកើតទៅជាអ្នកប្រាជ្ញហ្នឹងញាតិញោមប្រហែលជាអ្នកប្រាជ្ញនៅលើពិភពលោកនោះសង្កថារើកន្លែងរើកន្លែងចន្លោះមិនឃើញពីព្រោះអីពីព្រោះមនុស្សក្នុងពិភពលោកអ្នកណាក៏បានសន់ឲ្យមើលទៅប្រហែលជាមានតែក្រុមកម្មវិធីពលជីវិតនឹងអ្នកដែលបានយល់ពីក្រុមនឹងទេមើលទៅដែលអត់បានសន់អេអត់ទេអាចថាញោមមរិនយល់កម្មវិធីយើងដែរមិនតែនៅបានសន់រងឯងប្រហែលជាតលមានលែងមានតែលោកធូមិនមើលទៅដល់គាត់ឈប់បានអញ្ចឹងណាដូចយើងរស់ស៊ីក៏ដូចគ្នាអញ្ចឹងយើងមិនដែរពឹងផ្អែកទៅលើអ្នកតាឯណាមកចេះជួយយើងទេអ្នកតាឡាលវលផឹកហ្នឹងញាតិញោមមើលមើលញាតិញោមទៅបន់អ្នកតាយក ABC ទៅបន់ស្រន់ញាតិញោមបន់ស្រន់ញាតិញោមទៅកន្លែងយាយទេពយកចេកទៅសោកយាយម៉ៅហើយអ្នកប្រពន្ធអំពើពុកកលួយហ្នឹងទេ ACU គេស៊ើបអង្កេតប្រយ័ត្នជាប់ពន្ធនាគារអត់មកដឹងទេរឿងសរុបមកវិញដោយសារពេលវេលានៅច្រើនហើយសល់3នាទីអញ្ចឹងឲ្យបងអូនអឹកសង្ខេបចុងក្រោយអំពីរបៀបប្រឡងនៅខាងក្នុងការប្រឡងហ្នឹងតើយ៉ាងម៉េចអញ្ចឹងបងអូនចំណាប់អារម្មណ៍2នាទីចុងក្រោយបងបាទសូមអរគុណលោកបងហើយក្នុងពេលយើងប្រឡងគឺទី1យើងគិតថាយើងទាំងភ័យទី1ដើម្បីយើងឈប់ភ័យខ្ញុំសូមសង្ខេបគឺទី1គឺយើងត្រូវពឹងទៅលើសមត្ថភាពរបស់យើងទី1គឺយើងកុំដាក់ប្រយងឬអីផ្សេងទៀតដែលយើងអាចថាគិតថាយើងអាចយកទៅបើកមើលនៅក្នុងបន្ទប់ប្រឡងគឺពេលដែលយើងអត់ដាក់របស់ទាំងអស់នោះចូលក្នុងខ្លួនហើយយើងគឺបាត់នូវភាពភ័យមួយហើយមួយទៀតគឺយើងកុំពឹងទៅលើការសុំមើលមិត្តដូចថាអ្នកមុខអ្នកក្រោយអ្នកឆ្វេងអ្នកស្ដាំគឺយើងមិនបាច់ពឹងទេទី1គឺយើងពឹងទៅលើសមត្ថភាពរបស់យើងដែលយើងមានហើយដោយសារពេលវេលាខ្លីគឺខ្ញុំសូមអស់ជាមលនឹងហើយអញ្ចឹងអរគុណច្រើនបងអូនអញ្ចឹងយើងសល់ពេល1នាទីជាខ្ញុំកណ្ដាលមកភាពបន្ថែមជាចុងក្រោយសម្រាប់បងប្អូនទាំងអស់គ្នាផងថាដើម្បីប្រឡងជាប់វាទាល់តែចេះបើមិនចេះគឺធ្លាក់ហើយជាពិសេសគឺបាត់ប្រសពផ្ទាល់សម្រាប់លបងផ្ទាល់នៅពេលដែលលបងធ្លាក់គឺដោយសារតែលបងអត់ចេះអានឹងជាចុងក្រោយគឺតែប៉ុណ្ណឹងអញ្ចឹងដោយសារតែពេលវេលាយើងក៏បានឈានមកដល់ទីបញ្ចប់ហើយជាចុងក្រោយខ្ញុំក្រាតអាភិបជាមួយនឹងបងប្រុសក្រាតថ្វាយបង្គំលានិងចរានប៉ូលីមែនអត់ទេ